ីមែនយកកាបូបខ្ញុំទៅຕົកហ៎អូយ៉ាចឹងមានឃើញអ្នកគ្រូទៅថាមកបរៀនខ្ញុំនៅផ្ទះថ្ងៃហ្នឹងឯងណែលោកចង់អត់ប្រួនមែនមិនចេះដាវយកទុកខ្លួនឯងទៅខ្ញុំម៉ាមិនមែនអ្នកមរាបស់លោកទេតែខ្ញុំជាអ្នកដែលត្រូវមកបរៀនលោកចុំហើយឋានៈទីម៉ានឯងគ្មានតូចចំមែនខ្ញុំមានឆ្នាំទី2ហើយមិនមែនខ្លួនធំដូចដំរីគួរតូចដូចចៃដូចអ្នកខ្លះនោះឯងនាងខ្ញុំអត់ខ្វល់ថានាងជាអ្នកណាគ្រាន់តែថាពេលនេះខ្ញុំអត់ពេញចិត្តនឹងនាងឯងមុំយល់នៅកថានេះជាការសម្រេចចិត្តរបស់លោកមែននេះប៉ារបស់លោកអ្នកដាក់ការងារនេះខ្ញុំធ្វើលោកគ្មានសិទ្ធក៏បាននាងសាកមើលទៅខ្ញុំនោះបែបនេះអស់រយៈពេលជាច្រើនឆ្នាំហើយតើអត់មានណាគេអាចកែតម្រូវខ្ញុំបាននេះសូមបីតៃលោកប៉ាប៉ាលោកគ្មានពេលគ្រប់គ្រាន់សម្រាប់មើលថែលោកទេលោកកុំចាក់កត់ទៅមកដកខ្លួនទៅពីព្រៃជាឡៃមកខ្លាចជាមនុស្សធំហើយលោកគ្គុំទុកខ្លួនឯងជាជនរងគ្រោះអីខ្ញុំនៅតែជាខ្ញុំនាងចង់យីម៉េចក៏មិនអីងើបឡើងហាត់ប្រាណអត់ទៅទេខ្ញុំមិនដែលមានទ្រលាប់ងើបហាត់ប្រាណពេលព្រឹកចឹងហ៎អេចឹងហ្នឹងមិនអោយងើបលឿនហ្នឹងណាលឿនណាអូយនាងអើខ្ញុំទៅឡើយហើយចុះទៅមុខទៅនិយាយហាមលឹកទៀតខ្ញុំចេញទៅក្រៅណាជប់លៀងមួយពួកម៉ាក់ហើយដែលប្រាប់នេះខ្ញុំជាមនុស្សដែលមានសុជីវធម៌គ្មានការអនុញ្ញាតតើទៅងូតទឹកចេញហើយចង់ញ៉ាំបាយអង្អែលធ្វើលំហាត់ហើយម្លឹកមេរៀនមួយខ្ញុំណែអត់លឺទេអីប្រាប់ថាខ្ញុំត្រូវចេញទៅក្រៅឆាប់ឡើង
ឃើញថាអត់ទេទៅងូតទឹកចេញទៅណែសាឡាណែណែញោមតើណាកើតណែនាងឲ្យកូនសាមកខ្ញុំវិញភ្លាមមិនឲ្យបើលោកចង់ទៅខ្លាំងរមចូលបាយទៅខ្លួនឯងទៅដែលងាយទៅណាដល់ថ្មជើងហ៎ប្រកបហើយនាងចាំមើលតិចទៀតពួកម៉ាក់ខ្ញុំមកយកខ្ញុំយ៉ាបងខាងដល់ហើយវើយមេយ៉ាងទៅលឿន Best Emperor's Boy Right or die អូមើលចាស់គឺវារឿងច្រើនចឹងហើយហើយក៏មិនងាយជឿខ្មែងៗងាយដែរឥឡូវអញ្ចេះនាងធ្វើខ្ញុំជឿលោមើលទៅខ្ញុំប្រាប់ហើយថាគ្មានវិធីនេះចំមកឆាប់ចុះចាញ់មែនលោកអំឥឡូវអញ្ចេះយើងក្នុងនេះសាកមើល